បន្ទាប់ពីការនិយាយតាក់ទងទៅនឹង HTML 2 3វីដេអូមុននេះហើយវីដេអូនេះគឺជាវីដេអូដំបូងដែលយើងចាប់ផ្ដើមសរសេរកូដតែម្ដងដូចទៅនឹងអ្វីដែលខ្ញុំបាននិយាយកាលពីវីដេអូមុនអញ្ចឹង HTML យើងរៀនអំពី HTML គឺយើងរៀនពី2ចំណុចមួយគឺធាតុមួយទៀតគឺ attribute ឥឡូវនេះយើងចាប់ផ្ដើមសរសេរកូដដំបូងមានន័យថាយើងចាប់ផ្ដើមរៀនអំពីអាទាំងពីរហ្នឹងហើយឥឡូវយើងរៀនមុនគេគឺយើងរៀនអំពីធាតុមួយដែលធាតុនោះគឺជាធាតុ HTML ហើយអក្សរតាំងនៃធាតុនោះគឺ HTML នឹងឯងដោយអ្នកទាំងអស់គ្នាដឹងអញ្ចឹងដើម្បីសរសេរកូដ HTML គឺយើងត្រូវសរសេរវានៅក្នុងសញ្ញាតូចជាងធំជាងហើយមួយចំណុចទៀតគឺធាតុ HTML វាអាចមានបើកហើយវាអាចមានបិទចេះសម្រាប់ធាតុមួយនេះក៏វាមានបើកមានបិទជាធម្មតាដែរហើយចុះសួរតើធាតុមួយនេះប្រើមានប្រយោជន៍អីធាតុមួយនេះធាតុ HTML នេះគឺអ្វីទាំងអស់ឲ្យទៅតាក់ទងទៅនឹងគេហទំព័ររបស់យើងគឺយើងត្រូវសរសេរនៅក្នុងធាតុ HTML នេះទាំងអស់គឺនៅចន្លោះនេះកូដទាំងអស់មកគេហទំព័រយើងមានកូដច្រើនប៉ុណ្ណាក៏យើងសរសេរនៅមួយប្រហោងនឹងដែរដោយយើងដឹងហើយគេហទំព័រនីមួយៗមានកូដច្រើនណាស់ដូច្នេះហើយដើម្បីងាយស្រួលក្នុងការសរសេរគេតែងតែធ្វើបែបនេះសម្រាប់ធាតុ HTML នេះគឺគេតែសរសេរ HTML មួយនៅលើនេះហើយអាមួយទៀតគឺគេសរសេរនៅក្រោមនេះហើយអ្វីដែលត្រូវនៅក្នុងធាតុហ្នឹងគឺគេសរសេរនៅក្នុងនេះមកមានន័យថាវានៅក្នុងធាតុហ្នឹងទាំងអស់ហើយដូច្នេះអ្វីដែលយើងរៀនពីដើមដល់ចប់គឺយើងត្រូវសរសេរនៅក្នុងនេះទាំងអស់ហើយបន្តមកទៀតអ្វីដែលយើងត្រូវរៀននោះគឺ2 tag សំខាន់ទៀតគឺ head tag ហើយនិង body tag tag ហ្នឹងដូចខ្ញុំនិយាយពីវីដេអូមុនអញ្ចឹងគឺមានន័យថាស្លាកនោះគឺhead body ហ្នឹងឯងវាជាពាក្យដែលសម្គាល់នៃធាតុហ្នឹងយើងហៅវាថាស្លាកហើយខ្ញុំតែហៅវាជាភាសាអង់គ្លេសខ្ញុំតែហៅវាថាដូចអានេះអញ្ចឹងខ្ញុំហៅថា head tag body tag ហើយ head tag នេះក៏វាមានបើកមានបិទជាធម្មតា body tag នេះក៏វាមានបើកមានបិទជាធម្មតាដំបូងយើងរៀនអំពី body tag នេះមុនរៀនពី head tag គឺសួរថាតើ body tag នេះវាមានតួនាទីធ្វើអី body tag នេះគឺអ្វីក៏ដោយឲ្យទៅសរសេរទៅឃើញនៅលើគេហទំព័ររបស់យើងគឺយើងសរសេរនៅក្នុង body tag រីឯអ្វីផ្សេងទៀតដែលសរសេរទៅមិនឃើញក្នុងគេហទំព័ររបស់យើងគឺយើងត្រូវសរសេរនៅក្នុង head tag ស្ដាប់ទៅវាដូចជារឿងវល់បើសរសេរមិនឃើញនៅក្នុងគេហទំព័ររបស់យើងដដែលតើយើងសរសេរធ្វើអីក៏ប៉ុន្តែវាមិនមែនមិនឃើញទេវាឃើញគ្រាន់ថាវាមិនឃើញនៅលើជាគេហទំព័របែបនេះវាឃើញនៅកន្លែងផ្សេងកន្លែងណាខ្លះទៅតាក់ទងទៅនឹងអ្វីដែលឃើញនៅក្នុង head tag នេះមានដូចជាអាមួយនេះអ្នកនរឃើញទេអានេះគឺជាចំណងជើងនៃគេហទំព័ររបស់យើងក៏ប៉ុន្តែវាមិនបានស្ថិតនៅក្នុងជារូបរាងនៅក្នុងគេហទំព័ររបស់យើងទេវាបង្ហាញកន្លែងនឹងឯងហើយវាមិនមែនបង្ហាញតែកន្លែងនឹងទេវាបង្ហាញនៅកន្លែងជាច្រើនទៀតឧទាហរណ៍តែខ្ញុំចូល google.com ហើយខ្ញុំស្វែងរកពាក្យមួយឧទាហរណ៍ថាពាក្យថា code អ្នកនរឃើញចម្លើយជាច្រើនប៉ុន្តែចម្លើយទាំងអស់ហ្នឹងគឺវាមានប្លង់ដូចតែគ្នាទេគឺវាមានអាមួយនេះធំជាងគេហ្នឹងគ្រប់កន្លែងទាំងអស់ហើយណារីនេះអាធំជាងគេហ្នឹងក៏យើងសរសេរនៅក្នុង head tag ដែរហើយអារីនេះក៏យើងសរសេរនៅក្នុង head tag ដែរពីព្រោះវាតាក់ទងទៅនឹងគេហទំព័ររបស់យើងក៏ប៉ុន្តែយើងសរសេរទៅមិនឃើញនៅក្នុងគេហទំព័ររបស់យើងទេវាឃើញនៅតាមកន្លែងផ្សេងហើយមិនមែនមានតែ2 3កន្លែងហ្នឹងទេវាមានច្រើនយ៉ាងទៀតក៏ប៉ុន្តែគ្រាន់តែដឹងថាអ្វីដែលសរសេរនៅក្នុង head tag នេះគឺមិនត្រូវបានបង្ហាញនៅក្នុងរូបរាងជាគេហទំព័ររបស់យើងនោះទេអ្វីដែលយើងចង់ឲ្យបង្ហាញនោះគឺយើងត្រូវសរសេរវានៅក្នុង body tagស្ដាប់ទៅវាដូចជាមានន័យបន្តិចហើយឥឡូវអ្វីដែលយើងត្រូវធ្វើបន្តមកទៀតគឺចាប់ផ្ដើមចូលសរសេរទាំងអស់គ្នាបើកម្មវិធីមកឆៅតែម្ដងក្នុងកុំព្យូទ័ររបស់ខ្ញុំប្រើ Windows ហើយកម្មវិធីដែលខ្ញុំយកមកសរសេរកូដគេហទំព័រសម្រាប់អ្នកទាំងអស់គ្នាមើលនេះគឺកម្មវិធី Notepad++ ឥឡូវខ្ញុំចុចចូល Start ទៅហើយបើកកម្មវិធី Notepad++ ហ្នឹងយកមកបង្ហាញអ្នកទាំងអស់គ្នាមិញយើងបាននិយាយហើយថាយើងត្រូវសរសេរអ្វីខ្លះឥឡូវខ្ញុំចាប់ផ្ដើមសរសេរតែម្ដងទៅគឺ HTML មានបើកមានបិទចូលបន្ទាត់ head tag body tag មិនយើងរៀនបានតែប៉ុណ្្នឹងឯងហើយអ្វីដែលយើងត្រូវរៀនបន្តមកទៀតគឺគោលបំណងរបស់យើងគឺចង់បានអានេះអាហ្នឹងគឺជាចំណងជើងនៃគេហទំព័ររបស់យើងពីព្រោះគេហទំព័រមួយមិនថាគេហទំព័រស្អីក៏ដោយវាមិនអាចគ្មានចំណងជើងទេរឿងក៏ដោយចម្រៀងក៏ដោយវាសិតតែត្រូវការចំណងជើងទាំងអស់ឥឡូវចំណងជើងនៃគេហទំព័ររបស់យើងហ្នឹងគឺយើងត្រូវសរសេរដោយប្រើប្រាស់ title tag title ហ្នឹងជាភាសាអង់គ្លេសខ្មែរគឺមានន័យថាចំណងជើងហ្នឹងឯងហើយ title tag នេះវាមិនបើមានបិទជាធម្មតាហើយដូចយើងបានដឹងអញ្ចឹងចំណងជើងនេះវាអត់បង្ហាញនៅក្នុងគេហទំព័ររបស់យើងទេវាបង្ហាញនៅកន្លែងផ្សេងក្រៅពីគេហទំព័ររបស់យើងដូច្នេះយើងអត់ត្រូវសរសេរវានៅក្នុង body tag ទេយើងត្រូវសរសេរវានៅក្នុង head tag ឥឡូវខ្ញុំចាប់ផ្ដើមវាយ title tag បើកហើយបិទវិញឥឡូវខ្ញុំចាប់ផ្ដើមកំណត់ហើយថា title របស់យើងនឹងថាចំណងជើងនៃគេហទំព័ររបស់យើងនឹងគឺអ្វីឥឡូវខ្ញុំកំណត់ឲ្យគេហទំព័ររបស់យើងមានចំណងជើងថា code ខ្ញុំវាយពាក្យថា code ចូលនឹងទៅឥឡូវខ្ញុំសាកមើលចម្លើយដើម្បីឃើញចម្លើយតើតែខ្ញុំរក្សាឯកសារនឹងទុកសិនដើម្បីរក្សាឯកសារនឹងទុកខ្ញុំត្រូវចុចលើ file ហើយរកពាក្យថា save នេះមានន័យថារក្សាហ្នឹងឯងហើយទីតាំងដែលខ្ញុំរក្សាគឺលើ desktop ដើម្បីឲ្យងាយបើកបិទហើយខ្ញុំដាក់ឈ្មោះទៅគឺ basic មានន័យថាមូលដ្ឋាន
ក៏ប៉ុន្តែខ្ញុំអត់ទាន់ចុច save ទេហេតុអីពីព្រោះខ្ញុំមិនទាន់បានបញ្ជាក់ថាឯកសារដែលយើងកំពុងរក្សាទុកនេះគឺជាឯកសារប្រភេទ HTML ដើម្បីបញ្ជាក់ប្រាប់វាថាឯកសាររបស់យើងជាប្រភេទ HTML យើងត្រូវសរសេរតពីឈ្មោះនោះទៀតគឺយើងត្រូវសរសេរសញ្ញាចុចមួយហើយវាយពាក្យថា HTML វាមិនខុសគ្នាអីពីឯកសារផ្សេងៗទេឧទាហរណ៍ថាឯកសារចម្រៀងវាតែតែមានឈ្មោះហើយចុច MP3 ឬក៏វីដេអូអញ្ចឹងវាចុច MP4 ឬក៏ MOV ឬក៏ចុចស្អីច្រើនជាងហ្នឹងអាចុចបន្ទាប់ពីចុចហ្នឹងគឺវាកំពុងប្រាប់ថាឯកសារហ្នឹងគឺជាឯកសារប្រភេទអ្វីដែលជាភាសាអង់គ្លេសគឺ extension ដែល MP3 នេះវាប្រាប់ថាឯកសារហ្នឹងគឺជាឯកសារប្រភេទសំឡេង MP4 MOV AVI នេះគឺជាប្រភេទឯកសារវីដេអូអញ្ចឹងទៅដូចយើងដែរយើងចុច HTML នេះមានន័យថាឯកសាររបស់យើងគឺជាប្រភេទ HTML ឥឡូវបន្ទាប់ពីចុចពាក្យថា save ឯកសាររបស់យើងត្រូវបានរក្សាទុកហើយឥឡូវខ្ញុំចាប់ផ្ដើមបើកវាមើលគឺនៅលើ desktop ដើម្បីបើកវាខ្ញុំចុច2ដងលើវាទៅនោះវាបើកហើយឥឡូវនេះគេហត្ថព័ររបស់ខ្ញុំកំពុងតែបើកនៅក្នុងកម្មវិធី Google Chrome អ្នកទាំងអស់គ្នាអាចប្រើកម្មវិធីផ្សេងពីហ្នឹងក៏ទៅបានដែរដូចជា Firefox Safari Opera ប្រើស្អីក៏ប្រើទៅវាសំខាន់លើកូដដែលយើងសរសេរនេះទេឥឡូវយើងឃើញថាពេលបើកចេញហើយគេហត្ថព័ររបស់យើងទទេស្អាតវាអត់មានអីខុសទេពីព្រោះនៅក្នុង body tag របស់យើងគឺទទេស្អាតដែរក៏តែនៅក្នុង head tag របស់យើងបានកំណត់ title tag មួយដែលក្នុងនោះគឺយើងកំណត់ថា code បញ្ជាក់ថាគេហត្ថព័ររបស់យើងមានចំណងជើងថា code ឥឡូវយើងមើលផ្នែកទៅខាងបង្ហាញជាចំណងជើងមើលគឺអាកន្លែងនេះគឺយើងឃើញពាក្យថា code មែនដូច្នេះគឺត្រឹមត្រូវហើយយើងបានសរសេរកូដប្រមាណតួហើយយើងបានរក្សាទុកហើយយើងបានឆែកមើលហើយអ្វីដែលយើងត្រូវធ្វើទៀតគឺឧទាហរណ៍ថាខ្ញុំចង់បន្ថែមពាក្យថា hello ចូលទៅក្នុងគេហត្ថព័ររបស់យើងដើម្បីបញ្ចូលពាក្យ hello ចូលទៅកាន់គេហត្ថព័ររបស់យើងមានន័យថាចង់ឲ្យឃើញនៅក្នុងគេហត្ថព័ររបស់យើងដូច្នេះយើងត្រូវសរសេរពាក្យ hello នោះនៅក្នុង body tag មិនចឹងអីពីព្រោះសរសេរនៅក្នុង body tag មកឃើញនៅក្នុងគេហត្ថព័ររបស់យើងឥឡូវតើយើងចូលទៅកែវាដូចម្ដេចបើសិនជាយើងចុច2ដងទៅលើឯកសាររបស់យើងវានឹងបើកចេញជាលទ្ធផលបើសិនជាយើងចង់កែវាគឺយើងត្រូវមកស្ដាំលើវាបន្ទាប់មករកពាក្យថា open with open នេះមានន័យថាបើក with នេះមានន័យថាជាមួយមានន័យថាបើកជាមួយអ្វីគឺបើកជាមួយកម្មវិធីដែលយើងចង់យកមកកែប្រែឯកសាររបស់យើងឥឡូវក្នុងករណីខ្ញុំរើសយកអាកម្មវិធី Notepad++ នេះអ្នកទាំងអស់គ្នាប្រើអាណារើសអាហ្នឹងទៅក្នុងករណីខ្ញុំគឺខ្ញុំប្រើនេះអញ្ចឹងខ្ញុំរើសវាផ្លឹបនេះគឺឯកសាររបស់យើងឥឡូវយើងចាប់ផ្ដើមសរសេរតាមអ្វីដែលយើងចង់សរសេរទៀតគឺយើងចង់សរសេរពាក្យ hello នៅក្នុង body tag ខ្ញុំវាយពាក្យ hello នៅក្នុង body tag ហើយខ្ញុំចូល file ដដែលហ្នឹងហើយ save ដដែលហើយយើងមើលទៅខាង Google Chrome របស់យើងគឺឃើញថាចម្លើយវាអត់ប្រែប្រួលទេហេតុអីបានអត់ប្រែប្រួលពីព្រោះអ្វីដែលយើងកំពុងឃើញនេះអ្វីដែល Google Chrome កំពុងតែបង្ហាញយើងនេះគឺជាឯកសារអាមុនទេវាអត់មែនជាឯកសារដែលយើងរក្សាទុកក្រោយនេះទេដូច្នេះបើសិនជាយើងចង់ឲ្យវាបង្ហាញឯកសារដែលយើងកែហើយហ្នឹងគឺយើងត្រូវបិទវាហើយបើកវាសាដើមវិញប៉ុន្តែបើបិទបើកអញ្ចឹងវាស៊ីម៉ោកណាវិធីដែលងាយនោះគឺសញ្ញានេះសញ្ញាហ្នឹងគឺវាចាប់ផ្ដើមបើកឯកសារហ្នឹងសាដើមប៉ុន្តែកាលណាបើកសាដើមគឺវាបើកអាសេរីថ្មីហើយព្រោះអាសេរីចាស់ត្រូវបានផុតទៅបាត់ហើយឥឡូវខ្ញុំចុចផ្លឹបគឺវាបើកអាថ្មីមកនេះមានពាក្យ hello លើហ្នឹងហើយបើសិនជាអ្នកទាំងអស់គ្នាមិនចង់ចុចលើអាហ្នឹងទេអ្នកទាំងអស់គ្នាអាចចុចនៅលើ keyboard អ្នកទាំងអស់គ្នាដោយចុច key F5 ចុចផ្លាប់ទៅវាដូចទៅនឹងយើងចុចអាសញ្ញាវិលហ្នឹងអញ្ចឹងឥឡូវវីដេអូដំបូងផងតែយើងដូចជារៀនវែងឆ្ងាយណាអ្វីដែលយើងត្រូវរៀននៅក្នុងវីដេអូមូលដ្ឋានគឺវីដេអូដំបូងដែលយើងចាប់ផ្ដើមសរសេរកូដ HTML នេះគឺមានតែប៉ុណ្ណឹង